ลปะศิลปะคุณขมายศิลปะคุณขมายยังเกยดำนายพี่โดนตาเมียนประวัติอยู่หลงเมียนประวัติอ๋อใช่ศิลปะขมายกุนแต่ละใบขนมโลกาปฏิจิชาในขนมโลกแต่กับพวกสาวไทยขมายกุนขมายคลังบาทสมานกายกรุบสวากุมประยุทธ์เวิร์มาการช anel YouTube โปรดดัลเทเอกหายแค่นี้เชียงบาทสตองดาเนี่ยแค่ปรีเบงบานตลอดมาวันเดียท้ายหายก็ส้มเลือกเยอะในเชียร์โปรวัดกบัดกุนโบราณขมายเมียนเตียงจำบัดเมียนเตียงระบอกกระเตาไอจิตดาวนั้นถ้าตาเมียนดาวกำนัดเจนมาปีสัตวัดที่ประมาณเมียนดาวกำนัดมาปีหน้าปิดประกอบให้กบัดกุนปฏิจิตแข่งยังนั้นถ้าตาเชื่อกบัดกุนจุ่มล้องหรือก็กบัดกุนปิดประกอบระบอกกีจังพวกมาบองปอนกำไอขาดเปลยังโจลตือใส่เรื่องประวัติกบัดกุนโดยต่อตึงประวัติกบัดกุนโบราณขมายระบบกระเต้ากบัดกุนดำบองเบาจำบัดนั่งปลดดาลสไรได้โกนขมายกูช่วยยลเอาบ้านจะบัดหลอศิลปะในการทำศักดิ์สังเกตตรึกบานเกดังทามเมียนายุกาลรวบปอนชนำหมึกหายโดยเมียนพอแตงจิจารบานบัญเจตามระยะรูปจำละในตามปรางปราสาทองโกวัดกับบัดโบราณขมายเมียนจรานประเภทโดยเชี่ยระบบกระเต้าเบาจำบัดกับบัดกุนดำบองเวงหนึ่งกับบัดกุนจิจารติดกับบัดกุนระบบกระเต้าขมายระบบกระเต้าคือเชี่ยกับบัดกุนโบราณขมายมุ้ยได้เมียนสนิทกับบัดกุนประยุทธ์โดยปลาไก่เชี่ยจำบองพร้อมเตียงปัจจัยกติในเลือดใดนังอาวุธเชี่ยดามระบบกระเต้าคือเชี่ยกับบัดกุนโบราณขมายดำบองเก๋ได้ตรึกบานเก๋ปลาดำใบประยุทธ์นังสตรึนึกน้องอมลงสมัยองโกเนี่ยหัดกับบัดกุนนี่ตรึแต่ฝักหัดได้ปลาจงกุ้งไก่ในเชิงหนึ่งกับบ้าพองได้ให้ดำบองคล้ายเชี่ยธรรมดาตรึบานเก็บปลาเชี่ยอาวุธเมาจำบับคือเชี่ยกีฬาขมายมุ้ยได้กีฬากอแตงปีตรึเชี่ยเยี่ยมเบาคเนียtừวินtừมกเอาดูลtừหนึ่งใดให้การประกวดเมียนใบตักเนะเบาจำบับตรึสำแดงกับบัดรวมเบาจำบับมุนเปลประกวดกีฬากอเบาจำบับเนี่ยได้ชนะการประกวดลูตราแต่ชนะปีตักขนมจำน้ำใบตักแต่ตัวใบจียางนาก็ได้ก็กีฬากอเบาจำบับตรึบานเกดำเรืออ้อยประกวดรอโคตรดอจับตักนี่มุยยังนามันเชียประไปในการประกวดเบาจำบับเกแต่งแต่ตุ้งสกอปีได้ตรึเกบานสกอลท่าเชียประเภทสกอยี่หนึ่งสกอชโมลการประกวดเชียประไปในตรึบานเกรีบจอมลางในเปียหุกีฬาทานเชียโอลิมปิกขนมอ่อมลงเปลโจชนามขมายนึ่งในทั้งไงชบสำราบเซงที่ระบอบประเทศกัมพูชีกับบัดกุนดำบองเวงกับบัดกุนดำบองเวงเชียสลับปะกับบัดกุนโบราณขมายยืงได้เมียนสนิทกุนเตะตรงนังกาปลาดำบองเวงเชียประไปในกับบัดกุนนี้ตรึมาโดนตาขมายปลาดำใบประยุทธ์นังสตรึขนมกาเปียพุ่มสรกนังประเทศเจียระบอบคลุนนับไปปัจจุบันกับบัดกุนนี้บานคลายจะตีเป็นนิยมเชียพิเศษสำหรับยุวชนจำนวนกล่าวแต่บานฮัดเรียนในตามคลับเนียขนมโปรตีโปรดัลเซรีขมายโปรดัลเซรีคือเชี่ยกับบัดกุนโปรดัลมุ้ยแบบระบอบโดนตาขมายยืงการประกวดโปรดัลตรึกบานเกรีบจอมลางในเลอสังเวียนให้เมียนจำนวนปรำตักเพิ่มเตียงมวยตักเมียนกาสำราระยะเป็นมุ้ยเนตีหรือปีเนตีมนกาประกวดเนี่ยโปรดัลแตงปีตรึสำได้ในการบวงสรวงรำลึกกุนได้ตรึบานเกดังท่าเชี่ยการรำลึกกุนครูเพิ่มเตียงเมียนเพลงประไปในประกมขนมกาหนึ่งเปลประกวดพองได้อุปกรณ์เพลงได้ตรึบานเกปลาโดยจิสโกโยลสไลอุปกรณ์มวยสระเดียงคลอยหนึ่งเชิงเนี่ยประดาลตรึบานเกดำเรือไอเบียกองหนึ่งเท้าคล้ายปนโนจำนายไอกาแต่ตัวเจจำแนววิ่งตรึบานเกวินิชัยหนึ่งเปลได้เนี่ยประดาลมาค้างเวียเตเลเนี่ยประดาลมาค้างติดเอาดูหรือสำหรับ
ឬក៏ត្រូវអាញាកណ្ដាលរាប់រហូតដល់10ហើយក៏អ្នកប្រដាល់ដែលត្រូវគេវាយនោះនៅតែគ្មានលទ្ធភាពប្រយុទ្ធបានឬក៏ករណីមួយទៀតអ្នកប្រដាល់ទាំងពីរត្រូវតស៊ូប្រកួតនឹងគ្នារហូតដល់ចប់ទឹកហើយលទ្ធផលឈ្នះចាញ់គឺអាស្រ័យទៅលើអង្គចៅក្រមជាអ្នកដាក់ពិន្ទុឲ្យហើយបើអ្នកប្រដាល់ទាំងពីរទទួលពិន្ទុស្មើគ្នាគឺពួកគេទាំងពីរប្រកួតស្មើគ្នាគួរបញ្ជាក់ផងដែរថាខ្មែរយើងមិនត្រឹមតែមានក្បាច់គុណល្បុក្កតោបោកចំបាប់និងប្រដាល់សេរីប៉ុណ្ណោះទេនៅសល់ក្បាច់គុណបុរាណខ្មែរជាច្រើនទៀតមានដូចជាដំបងខ្លាក្រាបក្បាច់គុណជាច្រើនប្រភេទទៀតដែលបន្សល់ទុកពីដូនតាដែលមានទឹកតាំងនៅតាមជញ្ជាំងប្រាសាទអង្គរវត្តនិងប្រាសាទនានាជាច្រើនដូច្នេះកូនខ្មែរអាចយល់ដឹងនិងជួយថែរក្សាឲ្យបានគង់វង្សជាដរាបរៀងទៅអើយអញ្ចឹងពុកម៉ែបងប្អូននេះគឺជាប្រវត្តិក្បាច់គុណនីមួយៗដែលមានតាំងពីសម័យអង្គរមានតាំងតែពីសម័យអង្គរអញ្ចឹងអាណាចក្រខ្មែរក៏កើតឡើងមកតាំងពីមុនសម័យអង្គរនឹងមកទៀតតែយើងរុងរឿងខ្លាំងគឺនៅសម័យអង្គរអញ្ចឹងប្រទេសជិតខាងរបស់យើងហ្នឹងគេថាក្បាច់គុណនេះគឺជាក្បាច់គុណរបស់គេតែការពិតគឺវាមិនអាចទៅរួចទេហើយកសែតនៅឆៃណារបស់តៃវ៉ាន់គេបានចុះផ្សាយថាមួយថៃមានដើមកំណើតចេញពីគុណខ្មែរណាអញ្ចឹងកសែតតៃវ៉ាន់គេបានចុះអញ្ចឹងតាក់ទងទៅនឹងលោកគ្រូតាក្រមាក្រហមគឺលោកគ្រូតាបានជ្រុំជ្រែងនិងអភិរក្សសិល្បៈក្បាច់គុណល្បុក្កតោនិងយុទ្ធក្រមខមឲ្យច្រើនមែនតើហើយក្នុងនាមខ្ញុំជាកូនខ្មែរចំនួនក្រោយក៏សូមចូលរួមបាទថែរក្សានិងស្រឡាញ់អ្វីដែលលោកគ្រូតាបានជួយជ្រោមជ្រែងសិល្បៈក្បាច់គុណបុរាណខ្មែរយើងមិនថាបដាល់សេរីចំបាប់គឺលោកតាបានយកទៅបង្ហាញឲ្យបរទេសស្គាល់ច្រើនមានទាំងការសម្ភាសជាមួយនឹងប៊ូខាងណាអីជាដើមហើយកូនខ្មែរចំនួនក្រោយសូមសំណូមពរកុំវក់នឹងការបែកស្លុយពេកពីព្រោះអីពេលដែលយើងមិនស្រឡាញ់អ្វីដែលជារបស់ខ្មែរមិនស្រឡាញ់អ្វីដែលជារបស់ខ្លួនយើងពេលនោះរបស់មួយនោះនឹងបាត់បង់ហើយប្រទេសជិតខាងគេចាំតែមើលថាយើងភ្លេចខ្លួនគឺគេនឹងយកអាហ្នឹងគឺជាការពិតហើយពុកម៉ែបងប្អូនគួរតែឆ្វេងយល់មើលថាតើតាំងពីដើមមកប្រទេសខ្មែរដែលទៅចោទថារបស់នោះគឺជារបស់ខ្មែរទេគឺអត់ទេណាអត់ដែលទៅលួចយករបស់គេយកមកធ្វើរបស់ខ្លួននេះមានតែប្រទេសគេមកលួចរបស់យើងយកទៅធ្វើរបស់ខ្លួនឯងដោយមានការចម្រុងចម្រាស់ទៀតសោតមានអីខ្លះមានតាំងពីរបាំមានតាំងពីប្រាសាទមានតាំងពីល្ខោនឃើញថាវប្បធម៌អរិយធម៌ខ្មែរគឺដ៏ល្អប្រពៃគេហៅថាដ៏ល្អប្រពៃតាមការពិតអ្នកស្រាវជ្រាវជនជាតិចិនដែលខ្ញុំធ្លាប់បានស្ដាប់គេស្រាវជ្រាវមកឃើញអាណាចក្រខ្មែរគេថាគឺជាឋានសួគ៌លើដីនៅតំបន់ឥណ្ឌូចិនគឺប្រទេសយើងនេះហើយគឺជាឋានសួគ៌លើដីអាណាចក្រខ្មែរនេះឯងគឺស្អាតប្រពៃណីវប្បធម៌សុជីវធម៌សិលធម៌គឺល្អទឹកដីសវណ្ណភូមិអញ្ចឹងកូនខ្មែរចំនួនក្រោយគួរតែងាកមកស្រឡាញ់វប្បធម៌របស់ខ្មែរឲ្យបានច្រើនគង់វង្សហើយយើងចូលរួមថែរក្សាទាំងអស់គ្នាទៅអ្វីក៏វាល្អទៅតាមនឹងតែបើយើងចាក់បត់រាំវងយើងអត់រាំផងយើងចាំតែរាំបត់ញីញាក់ណាកត្រាក់តើអាចអភិរក្សបានទេគឺមិនបានទេហើយអ្នកអភិរក្សតែម្នាក់ក៏ទៅមិនរួចដែរទាល់តែកូនខ្មែរជាង14លាននាក់ចូលរួមអភិរក្សទាំងអស់គ្នានោះសិល្បៈក្បាច់គុណប្រាសាទវប្បធម៌ខ្មែរនឹងរីកចម្រើនឡើងវិញហើយខ្ញុំសូមផ្ដាំផ្ញើទៅមួយទៀតមានអ្នកផ្គូផ្គងហើយឥឡូវល្បីដល់លោកហេងឡុងបានផុសដែរយកក្រុម BTS
របស់កូរ៉េយកមកគូកងជាមួយនឹងលោកគ្រូតាអធិរាជសម្លេងមាសសិនស៊ីសមុទ្រនរកប្រែតតែម្ដងបាទនរកប្រែតដាក់ទំនាញឲ្យធ្លាក់នរកយកគេហៅថាស្ដេចចម្រៀងអធិរាជសម្លេងមាសកម្ពុជាស្រុកខ្មែរយកទៅប្រៀបធៀបជាមួយនឹងក្រុមកូរ៉េមួយក្រុមដែលពង្វក់ការបែកស្លុយមកឲ្យកម្ពុជាបាត់បង់គេហៅថាក្មេងៗជំនាន់ក្រោយដែលវក់ហ្នឹងគឺភ្លេចអស់ហើយរឿងដែលបត់បុរាណដែលខ្មែរយើងអភិរក្សចាស់អីគាត់ស្រឡាញ់ហ្នឹងគឺភ្លេចអស់ហើយបែរជាយកទៅផុសគូកើងគ្នាចឹងទៀតបោះឆ្នោតគេគូកើងបោះឆ្នោតអញ្ចឹងខ្ញុំសូមដាក់ទំនាយឲ្យធ្លាក់នរកហ្នឹងហើយមនុស្សបែបហ្នឹងមិនបាច់នៅទេបើស្រឡាញ់ក៏ស្រឡាញ់ចុះតែកុំយកមកគូកើងអញ្ចឹងវាអត់ត្រូវវាអត់ត្រូវទេអញ្ចឹងសាច់រឿងដែលតាក់ទងទៅនឹងប្រវត្តិក្បាច់គុណបុរាណខ្មែរក៏សូមបញ្ចប់តែប៉ុណ្្នឹងហើយជាចុងក្រោយសូមផ្ដាំមួយទៀតថាកាសែត The China របស់តៃវ៉ាន់បានចុះផ្សាយថាមួយថៃមានដើមកំណើតចេញពីព្រះរាជាណាចក្រកម្ពុជាជាចុងក្រោយប្រដាល់ KH សូមជម្រាបលាបានសិល្បៈគុណខ្មែរជាគេដំណើរពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុណដែលល្បីក្នុងលោកកាប្រទេសជាច្រើននៅក្នុងលោកតែតែពោលទៅសើថាក្បាច់គុណខ្មែរខ្លាំង